ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពីអសតបារានចំបៃពីអ្នកគ្រូសូមចែករំលែកអំពីជំងឺប្រមេះរោគសញ្ញានៃជំងឺប្រមេះទឹកបាយទៅលើស្ត្រីមានដូចជាសហូរទឹកអង្ករហូរទឹកបាយហូរខ្ទុះឬធ្លាក់សពណ៌លឿងចេញពីទ្វារមាសឬរន្ធគូតធ្លាក់សអាចមានធុងក្លិនស្អុយហើយកូនក្តៅនិងឈឺចាប់ក្នុងពោះផ្នែកខាងក្រោមនោះមានន័យថារលាកអាងត្រគាកឈឺចាប់ផ្នែកខាងក្រោមពោះបង្ហួរនោមឬរន្ធគូតឈឺចាប់ពេលរួមភេទឬក្រោយពេលរួមភេទធ្លាក់ឈាមពេលរួមភេទធ្លាក់ឈាមក្រោយរួមភេទដំបៅទ្វារមាសពងបែកទ្វារមាសឈឺចាប់កាហាយពេលនោមញឹកញាប់ជាប់លាប់និងជាបន្ទាន់កូនក្តៅលហិតលហៃគេងមិនលក់ឈឺភ្នែកហើមកូនកណ្ដុរនៅកឈឺចាប់កាហាយពេលរួមភេទនិងក្រោយរួមភេទធ្វើឲ្យប៉ះពាល់ដល់សុភមង្គលគ្រួសារដល់ពុកម៉ែបងប្អូនការជំងឺប្រមេះទឹកបាយសូមកុំបារម្ភសូមលាបថ្នាំលាបសារស្បែកចំបៃពីព្យាបាលពីខាងក្រៅដូចជារោគកន្ទួលរមាស់រលាកផ្សិតទ្វារមាសពងបែកសេមាន់ជួយផ្ដល់សំណើមឡើងវិញយ៉ាងឆាប់រហ័សនិងផឹកចំបៃពីព្យាបាលគៀទម្លាក់មេរោគប្រមេះទឹកបាយពីសរសៃឈាមខាងក្នុងនិងព្យាបាលកុំឲ្យកើតមេរោគនេះបន្តទៀតប្រសិទ្ធភាពមើលឃើញប្រាចាប់ពី3ថ្ងៃឡើងទៅផឹកចំបៃពីពុកម៉ែបងប្អូននឹងបាត់រមាស់បាត់ក្រហាយបាត់ធ្លាក់សបាត់ហូរខ្ទុះបាត់ជំងឺកាមរោគបាត់ជំងឺប្រមេះទឹកបាយជាដាច់100%ក្នុងរយៈពេលខ្លី